បសូមគោរពនិងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសូមអរគុណដែរខ្ញុំបានមានអត្ថបទព្រមានថ្មីមួយទៀតហើយសម្រាប់ជាជូនពុកម៉ែបងប្អូនទស្សនាកំសាន្តនៅមានចំណងជើងថាស្រស់ស្អាតណាស់ឈុតតំណាងជាតិធីតាកម្ពុជាក្រុងចតុមុខមង្គលដែលកម្ពុជានឹងយកទៅប្រកួត Miss Cosmo World 2019នៅប្រទេសម៉ាឡេស៊ីបាទមុននឹងបងប្អូនចូលតាមដាននៅព័ត៌មានលម្អិតសូមបងប្អូនកុំភ្លេចចុច Subscribe ឡាននេះ Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃថ្មីថ្មីនេះកម្ពុជាបានបញ្ចេញឈុតតំណាងជាតិដែលត្រូវយកទៅប្រកួតក្នុងកម្មវិធី Miss Cosmo World 2019ក្នុងនាមមានឈ្មោះថាធីតាកម្ពុជាក្រុងចតុមុខមង្គលដែលគ្រងដោយកញ្ញាស៊ុយបូណាវិនជា Miss Cosmo World Cambodia 2019ឈុតធីតាកម្ពុជាក្រុងចតុមុខមង្គលនេះជាការច្នៃម៉ូដដោយគឹមសាម៉ុនហើយឈុតនេះបង្ហាញនៅក្បាច់ផ្កាភ្ញីរចនាឡើងយ៉ាងផ្ចិតផ្ចង់ដែលមើលទៅពិតជាស្រស់ស្អាតទាក់ទាញបង្ហាញនៅវប្បធម៌អត្តសញ្ញាណខ្មែរបានយ៉ាងច្បាស់សូមបញ្ជាក់ផងដែរថាកម្មវិធីប្រកួតសម្រស់ Miss Cosmo World 2019នឹងប្រព្រឹត្តទៅឡើងនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2019ដែលប្រទេសម៉ាឡេស៊ីធ្វើជាម្ចាស់ផ្ទះមានបេក្ខភាពជាបវរកញ្ញាប្រចាំប្រទេសបាទកម្ពុជាចំនួន20ប្រទេសបាទសំដងមានបេក្ខភាពជាបវរកញ្ញាប្រចាំប្រទេសចំនួន20ប្រទេសដែលចូលរួមប្រកួតប្រជែងក្នុងនោះកញ្ញាបាសុយបូណាវិនជា Miss Cosmo World Cambodia 2019បានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការបង្ហាញសមត្ថភាពនិងវប្បធម៌កម្ពុជានៅលើឆាកអន្តរជាតិបាទអញ្ចឹងសម្រាប់អត្ថបទប្រមានតកតងទៅនឹងបាទការបាទឆ្នៃបាទឈុតសំលៀកបំពាក់បាទដើម្បីយកទៅប្រកួតនៅក្នុងកម្មវិធី Miss Cosmo World 2019នេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់សូមអរគុណនិងសូមគោរពលា